អេកញ្ចលិយដ្ឋរាបទានទី5 175ខ្ញុំបានប្រគេនឱកាសជាទីនៅលើកំរាលស្លឹកឈើដែលខ្ញុំតាំងទុកដល់ព្រះសមណៈព្រះនាមតេសៈទ្រង់ស្វែងរកនៅគុណធម៌កាលគង់នៅចិត្តដើមលវាខ្ញុំផ្គងអញ្ជលីហើយក្រាលកំរាលផ្កាថ្វាយព្រះតេសៈសម្ពុទ្ធជាធំជាងសត្វជើងពីរជាទីពឹងនៃសត្វលោកជាតតិបុគ្គលក្នុងកัปទី92អំពីកัปនេះព្រោះហេតុដែលខ្ញុំបានធ្វើកំរាលផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃកំរាលក្នុងកัปទី14អំពីកัปនេះខ្ញុំបានកើតជាស្ដេចចក្រពត្តិជាធំជាងពួកមនុស្សព្រះនាមអេកៈអញ្ជលិកៈទ្រង់មានកម្លាំងច្រើនបដិសម្ភិតិ4វិមុខ8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយបានលើថាព្រះអេកៈកញ្ចលិយដ្ឋេមានអាយុបានសំដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់អេកៈកញ្ចលិយដ្ឋេរាបទាន